សាមានវត្តមានបងវាគាត់បានចូលរួមមួយហើយចង់ប្រាប់ឱកាសហ្នឹងឲ្យគាត់បានចូលរួមសម្រាប់បងផ្ទាល់ណាតើតើពលរដ្ឋនៅសង្គមមួយហ្នឹងដើម្បីឲ្យគាត់ពេញតួជាពលរដ្ឋដែលខ្លាំងពលរដ្ឋដែលខ្លាំងខ្លាពលរដ្ឋដែលសកម្មដែលល្អដែលមានគុណភាពនិយាយមួយម៉ាត់ខ្លីតើតើគាត់ត្រូវមានធៀបអីខ្លះទេបងដើម្បីឲ្យខ្លាយជាពលរដ្ឋបានហ្នឹងបើតាមការគិតរបស់ខ្ញុំទៅដើម្បីកសាងពលរដ្ឋឲ្យខ្លាយជាពលរដ្ឋខ្លាំងខ្លាបានលុះត្រាតែពលរដ្ឋនៅក្នុងសង្គមនឹងចេះតាមដានពីសង្គមនឹងសួរថាសង្គមយើងថ្ងៃមានបញ្ហាខ្លះកើតឡើងក្នុងសង្គមយើងនឹងដូចជាអំពើយុត្តិធម៌អំពើចាប់រំលោភបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដែលកើតមានគេហោហាយនឹងសួរថាបញ្ហាទាំងអស់ហ្នឹងតើប្រជាពលរដ្ឋយើងនឹងដែលប្រជាពលរដ្ឋតើបងប្អូនអស់គ្នាដឹងថាសង្គមយើងសុខថ្ងៃវាកើតមានរឿងបញ្ហាទាំងអស់ហើយកើតហើយតើពួកយើងអាចចូលរួមមានទឹកណាអស់ស្រ័យអត់ហើយបងប្អូនមិនចូលរួមដល់ស្រ័យទេប្រជាពលរដ្ឋយើងនឹងមិនអាចខ្លាចជាពលរដ្ឋដល់ខ្លាំងខ្លាបានទេវារស់នៅនៅក្រមឲ្យគេឲ្យរស់រស់ឲ្យសុខសុខគេឲ្យសុខវានៅតែអញ្ចឹងបានខ្ញុំចង់ឲ្យបងប្អូនអស់គ្នាចូលរួមឲ្យដឹងលឺថាសង្គមយើងសប្តាហ៍ថ្ងៃមានបញ្ហាកើតឡើងខ្លះក្នុងសង្គមនឹងដូចជាអំពើអនិច្ចធម៌ច្រើនក្នុងសង្គមយើងដូចជាតាក់ទងជាមួយនឹងរឿងបញ្ហាសិលធម៌ក្នុងសង្គមថ្ងៃបើយើងសារធម៌ក្នុងសង្គមកាលថ្ងៃដូចជារឿងការចាប់រំលោភជាផ្សាយបើក Facebook ឡើងចាញ់មកឃើញឪពុករំលោភកូនជីតាមរំលោភចៅបងរំលោភអូនអញ្ចឹងទៅវាកើតច្រើនក្នុងសង្គមយើងថ្ងៃរឿងបញ្ហារឿងសារធម៌ហ្នឹងហើយសួរថាតើសារធម៌សង្គមយើងសពថ្ងៃហ្នឹងវាចាញ់ពីប្រភពណាគឺវាចាញ់ពីប្រភពវិស័យអប់រំហើយសួរថាវិស័យអប់រំសពថ្ងៃនៅប្រទេសយើងថ្ងៃវិស័យអប់រំធ្លាក់ដល់ណាបងប្អូនមកតាមការគិតនិងការមើលរបស់ខ្ញុំទៅវិស័យអប់រំរបស់ខ្មែរសពថ្ងៃធ្លាក់ដល់ចំណុច0ណាបងប្អូន0ចំណុច0ពីព្រោះអីបងប្អូនមើលប្រជាពលរដ្ឋយើងជាពិសេសអ្នកតាមខេត្តតាមក្រុងឬតាមខេត្តខ្ញុំទទួលស្គាល់គឺមានលទ្ធភាពមានលុយច្រើនឲ្យកូនគេរៀនសាលាឯកជនព្រោះសាលាឯកជនហ្នឹងគឺជាសាលាដែលមានវិន័យតឹងរ៉ឹងហើយគេជួលគ្រូល្អល្អសម្រាប់បង្រៀនកូនគេប៉ុន្តែទៀតសោតសម្រាប់បងប្អូនយើងដែលរស់នៅតាមជនបទឬក៏តាមខេត្តឬក៏នៅតាមភូមិឃុំដាច់ជាបងប្អូនគាត់ឲ្យកូនរៀននៅសាលារដ្ឋហើយបងប្អូនសួរសាលារដ្ឋថ្ងៃគ្រូបង្រៀនថ្ងៃគាត់យ៉ាងម៉េចបើតាមការមើលរបស់ខ្ញុំសប្តាហ៍ថ្ងៃសាលារៀនរដ្ឋសប្តាហ៍ថ្ងៃបងប្អូនណាគ្រូគាត់ទៅប្រគប់កិច្ចដើម្បីយកប្រាក់ខែយកប្រាក់ខែមកគាត់ទៅយងការគាត់ទៅមិនតន់មិនទៀងម៉ោងហើយគាត់ទៅអង្គុយនិយាយគ្នាតាក់ទងកាងារអូស៊ីតាក់ទងរឿងអីក៏ទីទួចដល់មកគាត់មកផ្ទះកូនបងប្អូនអ្នកគ្នានឹងចេះមិនចេះក៏ហើយទៅមិនម៉ែគាត់ទេបើសួរតាមូលហេតុមកគេគាត់ធ្វើអញ្ចឹងវិកតាសង្គមពួកសង្គមបានឲ្យគាត់ហូបមិនគ្រប់គ្រាន់តែគាត់ហូបមិនគ្រប់គ្រាន់អញ្ចឹងគាត់ធ្វើតាមសង្គមនឹងកូនចៅបងប្អូនចេះតែមិនចេះក៏ហើយទៅអានឹងតាក់ទងនឹងបញ្ហាសង្គមរឿងអសធម៌សង្គមយើងហើយយើងតាក់ទងមួយទៀតរឿងលទ្ធិវិជាតបតៃទីថាបតៃនោះបងប្អូនសង្គមយើងសង្គមជាតបតៃបាទសង្គមជាតបតៃឲ្យសួរថាសង្គមជាតបតៃឥឡូវហ្នឹងវាជាតបតៃឬក៏អត់មានបតៃបងប្អូនអស់គ្នាហ្នឹងនៅក្នុងសង្គមបងប្អូនដឹងហើយទឹកនឹងតែជែកឯក្តៅបងប្អូនដឹងអស់គ្នាសង្គមជាតបតៃយើងមើលបងដូចគាត់មើលដឹងយ៉ាងថាសង្គមហ្នឹងវាហងៃជាតបតៃតមាត់បាទអញ្ចឹងយើងចង់ពន្យល់គាត់ឲ្យហ្នឹងសង្គមជាតៃវាត្រូវមិនទីវាអត់ពលរដ្ឋវាមិនសិនបាទបាទថ្ងៃនោះវិញនិយាយឡើងខ្ញុំគាត់ឃើញដល់យើងគាត់ឃើញដល់សង្គមជាតិថាបតៃយើងគាត់ថាសង្គមជាតិបតៃគឺជាប្រជាពលរដ្ឋជាសហគមន៍ហ្នឹងបងបាទ
នៅជារដ្ឋជាធំដល់ជារដ្ឋជាធំយើងសួរថាឥឡូវជារដ្ឋជាធំជាអត់នៅទេអត់នៅទេអូនៅទេហេតុអីបងប្អូនយើងមិនចូលរួមនេះធ្វើដើម្បីឲ្យសង្គមយើងខ្លាចជាសង្គមជាប្រតាយពីព្រោះជាប្រដ្ឋយើងសពថ្ងៃជាតបតៃតែមាត់គេនោះតែជាប្រដ្ឋមានអំណាចមិនហ្នឹងដោយទិសដៅនៃករណីថ្មីថ្មីដូចជានៅកំពង់សោមមកណាថ្មីថ្មីបាទបាក់អគារ7ជាន់ងាប់កម្មករសំណង26នាក់កងការដឹកនាំរបស់ឯកឧត្តមយល់អីបង20 21បង23គាត់ឆ្នាំ26ស្លាប់28អូឆ្នាំ26នឹងស្លាប់28អ្នកគាត់ឆ្នាំ26ក្នុងកងការដឹកនាំរបស់ឯកឧត្តមយ៉ងមីនយ៉ងមីនបាទបើយើងនិយាយទៅគាត់ឆ្នាំនោះវាតាក់ទងជាមួយការក្រុមការដឹកនាំរបស់គាត់បាទកងការដឹកនាំនោះដល់ច្រើជើងអានោះវាខុសមួយជាន់ហ្នឹងណាបាទប៉ុន្តែដល់ជាន់ទី2ឬសៀវសៅអាគារនោះវាខុសច្បាស់ទៀតនោះវាឡើង2ជាន់ហើយដល់ពីរជាន់យើងសួរថាព្រោះកងការគាត់ត្រូវមកគាត់ត្រូវទទួលការគាត់ត្រូវចំពោះមុខច្បាប់ឬមួយក៏លៀលែងចេញពីតំណែងហ្នឹងហើយប៉ុន្តែទៀតសោះបងប្អូនមើលមើលកងការរបស់របស់តំណែងអមគាត់ធ្វើខុសកម្រិតហ្នឹងហើយគាត់ដល់សាក់ទៀតដកចេញពីឡៃហ្នឹងដាក់ឡៃសេស៊ីប្រខែរត់យើងទៀតបងប្អូនត្រូវមើលតាមណាតាន់ឡៃហ្នឹងពីព្រោះសង្គមយើងយើងថាសង្គមលទ្ធិជាបតៃប៉ុន្តែបងប្អូនមើលតំណែងអមដកទៅដាក់ឡៃនោះស៊ីប្រខែរត់យើងទៀតប៉ុន្តែឯកឧត្តមយ៉ងមីននឹងគួរតែទទួលខុសត្រូវពីព្រោះគាត់ចាកន្លែងហ្នឹងគាត់ថាគាត់ថានៅកន្លែងមានបញ្ហាពីព្រោះក្រុមការដឹកនាំមកគាត់បាទទឹកមានបញ្ហាមកគាត់គាត់ត្រូវតែទទួលខុសត្រូវអញអ្នកឯងត្រូវចុះចេញពីតំណែងឬក៏មានទោសច្បាប់ណាមួយតែអ្នកឯងត្រូវមានកំទោសកម្រិតនេះពងងាប់មនុស្ស28នាក់បងមកលេងសើចជីវិតមនុស្សមកយើងយកលុយមកទិញបានណាអូច្រើនណា28នាក់ប៉ុន្តែបងប្អូនចំដាច់យើងដកដាក់កន្លែងផ្សេងទីប្រខែរត់ទៀតអានឡងអូនដើមមើលឲ្យស្ទាន់4បាយបាទ4ទៀតបាទហើយលើមុនគណៈខ្ញុំមានតាចូលរួមតែប៉ុណ្្នឹងឯងសូមឲ្យបងប្អូនអស់គ្នាចូលរួមចូលរួមគិតពីសង្គមទៅបើសង្គមយើងវាទាមទារឲ្យបងប្អូនយើងអស់គ្នាចូលរួមអស់គ្នាបងប្អូនមិនចូលរួមទេវានៅតែប៉ុណ្្នឹងបាទនៅប៉ុណ្្នឹងសម័យយើងទេទៅដល់កូនយើងនេះវេទនាជាងយើងទៀតអាភិវេទនាហ្នឹងហើយបងប្អូនហ្នឹងចង់បន្សល់អាវេទនាឲ្យទៀតបងប្អូនបន្តធ្វើយ៉ាងទៀតវានៅយ៉ាងទៀតហើយបន្តសម្រាប់ពួកខ្ញុំប្រមាណនេះសម្រាប់បងប្អូន LP យើងពួកយើងអត់អញ្ចឹងទេពួកយើងចង់បង្កើតចង់និយាយថាបង្កើតប្រវត្តិសាស្ត្រថ្មីមួយធ្វើជាកាដូថ្មីមួយសម្រាប់ឲ្យកូនចៅជំនាន់ក្រោយឲ្យវារស់រស់នៅស្រួលជាងពួកយើងកុំឲ្យវាវេទនាដូចពួកយើងអញ្ចឹងទៅរកបាយឆ្នាំបាយស៊ីមកនៅសក់គេហើយមើលយើងរៀងចាប់តែនិយាយរឿងយោបាយហ្នឹងមិនខ្មិចក៏រឿងយោបាយក៏នៅឆ្នាំបាយហ្នឹងសឹងសួរថាឆ្នាំបាយយោបាយវាត្រូវដើមទៅគ្នាបើមិនដើមទៅគ្នាទេសួរតែឯងវាមកហូបរបាយស៊ីដល់កែមូហេតុអីដោយសាររឿងយោបាយហ្នឹងហើយអាសាយើងពួកខំការដឹកនាំមកចំណាច់គាត់ដឹកនាំមកប៉ុណ្្នឹងប្រទេសប៉ុណ្្នឹងហើយមានបាយឲ្យយើងស៊ីប៉ុណ្្នឹងហើយយើងត្រូវចំណាក់ទៅប៉ុណ្្នឹងហើយបើយើងមិនចូលរួមក្នុងការយោបាយសួរយើងបានអីសម្រាប់ធ្វើកដោកូនចៃដំណងក្រោយចាំបាត់បងឲ្យលើកបញ្ហាស្រុកខ្មែរយើងមានភាពអាត្មាយំច្រើនណាមនុស្សអាត្មាយំនៅមនុស្សគិតតែប្រយោជន៍ដល់ខ្លួនមកពេញទឹកពេញដីបែដងវាសង្កត់ប៉ុនកូនដៃឯងវាមិនដាក់គិតពីសង្គមឯងតាមម៉ែអើយពុំខ្លាវាមិនចង់គិតផងវាគិតតែរឿងគ្រួសគិតតែខ្លួនវាគិតរឿងអញគិតតែខ្លួននេះមកនឹងយដល់ពួកយើងចូលហួមគិតពីសង្គមថាអូពួកឯងស្អីអាហើយចេះស្អីបងប្អូនណាខ្ញុំវាមិនចេះស្អីទេប៉ុន្តែខ្ញុំឈឺឆ្អាលនឹងសង្គមតែយើងចូលយំមកជួយខ្ញុំហើយខ្ញុំចង់បង្កើតសង្គមថ្មីមួយដើម្បីជាកាដូសម្រាប់កូនចៅជំនាន់ក្រោយឲ្យវាហ៊ុននៅវាស្រួលជាងយើងពួកយើងវាវេទនាហើយយើងដឹងថាចប់ទុកប្រទេសនោះវាវេទនាអញ្ចឹងហើយសម័យយើងនឹងចង់បងប្អូនចង់បង្សល់អាភិវេទនាទៀតបងប្អូនបើយើងមិនចូលរួមអំពើហ្នឹងឯងវាហួសពេលទៅខ្ញុំប្រាប់ថាហួសពេលមួយហើយហួសពេលបងប្អូនមើលមុនហ្មងយួនឯងដែលហៅចូលទៅខ្មែរបើតើចិនចិនវាខ្លាំងជាងយួនទៀត
វាខ្លាំងជាយុទ្ធនេះឲ្យចូលមកស្រុកខ្មែរយើងថ្ងៃនេះហើយបងប្អូនគិតតែម៉េចមហាអំណាចគិតថាម៉េចមហាមិត្តបងប្អូននឹងមានសុវ័យណាបងប្អូនកុំភ្លេចជំនាន់ប៉ុលប៉តណាងាប់បងប្អូនយើង2លានណាជាបាតាក់ទងជាមួយពួកអាណាមិនពួកអាហាកាទេពួកចិនហ្នឹងបងប្អូនត្រូវមើលវត្តសាសខ្លះកុំគិតតែច្បាយជាសេះបងប្អូនមកកូរ៉េបងប្អូនមកបានលុយហើយអូសុវ័យហឺហារួមហេកខោខ្លីអាវចេញក្បាលពោះអីលេចកណាតអូបងប្អូនហើយគិតពីខ្លួនឯងផងតើកំណើតបងប្អូនចេញពីណាមកកុំគិតតែសុវ័យសុវ័យសុវ័យហួសវាសុវ័យគេឲ្យមានសុវ័យទៅតែកុំឲ្យវាហួសព្រំដែនបងប្អូនយើងត្រូវកំណត់ខ្លួនយើងណាយើងជាជីវិតពលករមកពីប្រទេសក្រៅមកដល់នេះហើយយើងត្រូវថាធ្វើយ៉ាងម៉េចឲ្យវាមានភាពផ្លៃណោមតិចកុំដល់អាថ្នាក់វាតោះសុវ័យសុវ័យដាច់ពង្រៀបងបាទខ្ញុំដឹងថាម៉េចទៀតខ្ញុំដល់កន្លែងហ្នឹងអញ្ចឹងកណាចង់អែបដាំទៅបងប្អូនរបស់គ្នាគ្រប់និន្នាការនយោបាយទាំងអស់សូមបងប្អូនបើកចិត្តបើកចិត្តស្ដាប់តាមដានអ្នកនយោបាយពីព្រោះអ្នកនយោបាយបងប្អូនចូលរួមអ្នកមួយអ្នកនយោបាយបងប្អូនមិនរអអ្នកដែលមានបេះដូងស្មោះត្រង់មានទស្សនវិស័យបងប្អូននឹងចាញ់បោកគេទៀតហើយបោកតទៀតហើយនឹងឲ្យខ្ញុំសូមចូលរួមមកបណ្ដឹងបងហើយ